ណែកំសៃលោកតាអ្នកត្រាស់ដឹងទាំង9អ្នកទី5មានរិទ្ធិខ្លាំងជាងគេតើអ្នកទាំង9នោះនៅស្រុកខ្មែរឬក៏មាននៅស្រុកខ្មែរមួយសល់ប្រមាណនៅប្រទេសអូណែរឿងទាំងអស់នេះវាជារឿងមួយដែលត្រូវកកើតឡើងពីមហានគររបស់យើងតែប៉ុណ្ណោះពីព្រោះក្បួនច្បាប់ ទាំងឡាយអ្នកយល់ដឹងទាំងឡាយនឹងមកប្រជុំគ្នានៅក្នុងទឹកដីនៃមហានគររបស់យើងមិនថាអ្នកនោះជាជនជាតិស្អីសម្រាប់ពីណាមកណានោះទេដល់ទីបំផុតអ្នកទាំងអស់នោះនឹងត្រូវមកជុំគ្នានៅមហានគរយើងដូច្នេះការចាប់ដើមជួយសង្គ្រោះលោកនេះអញ្ចឹងហើយបានថាសង្ឃឹមថាកូនទាំងឡាយនាំគ្នាពិចារណាធ្វើល្អទៅ នឹងហើយត្រូវមានជំនឿជឿទៅលើសច្ចធម៌អាត់កំបាំងទាំងឡាយណាកូនទាំងឡាយណាមិត្តធម៌ទាំងឡាយណាដែលមិនអាចកភាពទទួលស្គាល់អំពីរឿងសច្ចធម៌អាត់កំបាំងទេអានោះពិបាកហើយដូចជាកូនខ្លះ គាត់និយាយថានៅក្នុងព្រហ្មញ្ញសាសនាតែងតែបង្ហាត់បង្រៀនឲ្យមនុស្សនាំគ្នាទៅបន់ស្រន់ស្រោចទឹកអីចឹងទៅអញ្ចឹងពេលនេះក្នុងនាមរបស់បុស្សនៅក្នុងសាសនាព្រហ្មញ្ញលោកអើក៏សូមឆ្លើយបញ្ជាក់ត្រឡប់ទៅកូនទាំងឡាយនោះវិញថាកូនទាំងឡាយដែលមិនទទួលស្គាល់នឹងការបួងសួង ចំពោះព្រះអាទិទេពនិងទេវតាទាំងឡាយមិនជឿទៅលើការស្រោចទឹកទេដោយសារតែអ្នកបួសឬក៏មនុស្សទាំងអស់នោះសុទ្ធតែជាមនុស្សមិនបានធ្វើដំណើរទៅដល់ចំណុចសច្ចធម៌អាត់កំបាំងទាំង 8 ខរបស់ចក្រវាឡបានជានៅមានចិត្តជំងឺហួងហែងនៅក្នុងខ្លួនបែបនេះ ការស្រោចទឹកបោះកំរោលនឹងផ្ដល់សេរីសួស្តីដល់មនុស្សទាំងឡាយវាជាភារកិច្ចរបស់អ្នកបួសនៅតាមសាសនាគ្រប់សាសនាដែលត្រូវជួយសង្គ្រោះមនុស្សទូទៅពីព្រោះសច្ចធម៌អាត់កំបាំងដែលមាននៅក្នុងលោកនេះវាមានពាក់ព័ន្ធនឹងព្រលឹងអាក្រក់ជាច្រើន តែផ្នែកមនុស្សលោកទាំងឡាយព្រមទាំងអ្នកបួសទាំងអស់នោះមិនអាចមើលឃើញហើយត្រលឹងទាំងអស់នោះឯងវាតែងតែឆ្លៀតឱកាសចូលទៅសន្ធិតក្នុងទឹកចិត្តរបស់មនុស្សឲ្យមនុស្សគ្រប់គ្នានោះខ្លាចជាមនុស្សមិនចាំមនុស្សបីសាច់មិនចាំបីសាច់ខ្លាចជាមនុស្សដែលមិនស្គាល់ខ្លួនឯងច្បាស់ពេលខ្លះខ្លាចតែជាមនុស្សលប់សតិនិយាយលេងដឹងខុសត្រូវដោយសារតែសភាវៈអាត់កំបាំងដែលជាសច្ចធម៌ពិតហ្នឹង ដែលអ្នកទាំងអស់នោះមិនអាចមើលឃើញដូច្នេះហើយបានជាតម្រូវឲ្យអ្នកបួសទាំងឡាយដែលមានសិលខ្ជាប់ខ្ជួនត្រូវមានភារកិច្ចជួយរំដោះជួយសង្គ្រោះមនុស្សទាំងអស់នោះឲ្យរួចចាក់ផុតពីម្ចាស់ពីទាំងឡាយដែលចូលទៅសន្ធិតក្នុងចិត្តទាំង 121ធ្វើឲ្យមនុស្សនោះខ្លាចជាមនុស្សលប់សតិមនុស្សមិនចាំមនុស្ស និយាយមិនដឹងខុសមិនដឹងត្រូវឃើញទេអ្នកដែលមានជំនឿដោយសារអ្នកទាំងអស់នោះមិនទាន់បានដឹកនាំខ្លួនឯងឲ្យដើរទៅដល់សច្ចធម៌អាត់កំបាំងទាំង 8 ខនោះទេដែលគិតថាការស្រោចទឹកការបែបបន់ទាំងឡាយវាមិនមែនជាទង្វើដែលព្រះចង់បានខុសហើយ ខហើយយើងមិនអាចយកឈ្នះសភាវៈដែលកំពុងតែមាននៅឋានកណ្ដាលជាមួយយើងរាល់ថ្ងៃនេះបានទេណាបើយើងមិនជឿលើការស្រោចទឹកមិនជឿទៅលើការបួងសួងរកព្រះអាទិទេវទេវាលុះត្រាដែលឋានកណ្ដាលនេះវាគ្មានសភាវៈអាក្រក់ចូលមកញោមញីចំពោះមនុស្សលោកទាំងពួង
tiếp dương mình chưa thật cả cho bà bà chạy bàn đi cục chùm non mau mà chùm nguồn tay tay miên thật phiêu vẹn ạc nô chôn mà nhóm gì nực nông chất ở bà mà nô cục cục này vừa ai mà nô mình qua luôn anh chứ bà mà đang mà nô luôn anh mà nô mẹ mà nô mai cùng bên mai cùng mình đang cái đấy mình chôn lòng bi sạch chạy thoa bịa thả mà nô bật bật gọt như bài nào ai chắc ngại bàn kia bạc xa mà xa một tay tay miên bật ở vạt biên bật đau đo mà nô sự kiện tương lai hảo vây đây xâm khăn cho ai mà nô tương lai những xa vẹn nô chia chiêm tổng liên sạch chạy thoa đầy mê được không luôn ai nhưng chanh ngại o à vô nhé chân sẽ không ta còn tổng hóa bị chà ra nà tới rồi xong mơ xong ngô sân cái này lô miên cô nà xua bị rừng ai tiền Sorry, yeah, hát away, mình lúc rơi chót rượu chia coffee mình lúc đó. Quan là chân của chân ở đây. Quan là quan là mình lúc rơi chót rượu coffee mình lúc đó chân ở đây. Sự kiện